អឺទីមួយខ្ញុំហាត់គាត់យកធន់ហាត់វាយដូចខ្ញុំប្រាប់ខាងដើមណាហាត់ឲ្យធន់វាយស្បឺតស៊ូអើល្អប៉ុណ្ណាហាត់ឲ្យស៊ូវាយវាយធន់ណាបងវាយញ៉ៃញ៉ៃខ្លួនបើបើរាគិតបណ្ដាខ្ញុំយកគាត់ប៉ុណ្ណឹងI'm sorry.
Yeah.
ជាធឿនធារបានបោកកាយបានធ្វើរកកោថៃបែកជាចាំជ្វេនេះបោកបោកចោលការប្រកួតរំលឹកទឹកទី1ហាក់ដល់ដូច្នេះជ័យជំនះបានទៅក្នុងកូនក្រហមព្រះរាជាចាំជ្វេរួម